បន្ទាប់ពីទទួលភារកិច្ចមកបំពេញបេសកកម្មការទូតនៅក្នុងប្រទេសកម្ពុជាអស់រយៈពេល3ឆ្នាំរួចមកនៅថ្ងៃនេះលោកជំទាវពូជីនគួរបានចូលជួបសម្ដែងការគួសមនិងជម្រាបលាជាមួយនឹងឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិរាជធានីភ្នំពេញឯកឧត្តមទេសរដ្ឋមន្ត្រីប្រាក់សុខុនបានអរគុណដល់រាជរដ្ឋាភិបាលចិនដែលតែងតែជួយឧបត្ថម្ភគាំទ្រដល់ប្រទេសកម្ពុជាដែលបានរួមចំណែកយ៉ាងសំខាន់សម្រាប់កម្ពុជាក្នុងការអភិវឌ្ឍប្រទេសឲ្យបានរីកចម្រើននិងបានរួមចំណែកលើការរីកចម្រើននិងឯករាជ្យភាពផ្នែកនយោបាយនៅក្នុងប្រទេសកម្ពុជាផងដែរឯកឧត្តមទេសរដ្ឋមន្ត្រីបានវាយតម្លៃខ្ពស់ចំពោះការចូលរួមយ៉ាងសកម្មរបស់លោកជំទាវឯកអគ្គរដ្ឋទូតនៅក្នុងរយៈពេលដែលលោកជំទាវមកបំពេញបេសកកម្មការទូតនៅក្នុងប្រទេសកម្ពុជាដែលបានចូលរួមចំណែកបន្ថែមទៀតក្នុងការពង្រឹងនិងពង្រីកនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនៃប្រទេសទាំងពីរលោកជំទាវពូជីនគួរបានជម្រាបជូននៅមនោសញ្ចេតនាមិត្តភាពដ៏ជ្រាលជ្រៅជាមួយរាជរដ្ឋាភិបាលកម្ពុជានិងប្រជាជនកម្ពុជាដែលជំរុញឲ្យបេសកកម្មការទូតរបស់លោកជំទាវនៅក្នុងប្រទេសកម្ពុជាបានជោគជ័យលោកជំទាវក៏បានវាតម្លៃខ្ពស់ចំពោះឯកឧត្តមទេសរដ្ឋមន្ត្រីក៏ដូចជាក្រសួងការបរទេសដែលបានគាំទ្រនៅទំនាក់ទំនងការងារជាមួយស្ថានទូតចិនក្នុងពេលដែលលោកជំទាវមកបំពេញការងារនៅក្នុងប្រទេសកម្ពុជាលោកជំទាវពូជីនគួរក៏បានស្នើសុំឲ្យក្រសួងការបរទេសបន្តទំនាក់ទំនងការងារយ៉ាងល្អនេះក្នុងការពង្រឹងពង្រីកនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងស្ថានទូតចិនប្រចាំនៅកម្ពុជាពេលដែលឯកអគ្គរដ្ឋទូតចិនថ្មីអញ្ជើញមកដល់